បច្ចុប្បន្ននេះទីក្រុងវូហានប្រទេសចិនបាននឹងកំពុងតែវឹកវរដោយសារតែវីរុសរាតត្បាតកូវីដ-19ដែលបានផ្ទុះចេញពីទីក្រុងនេះថែមទាំងបានសាយភាយឆ្លងទៅដល់បណ្ដាប្រទេសជាច្រើនធ្វើឲ្យមហាជនមានការខ្លាចរអាជាខ្លាំងដោយមូលហេតុនៃការផ្ទុះវីរុសថ្មីនេះត្រូវបានគេដឹងថាមានប្រភពចេញពីផ្សារគ្រឿងសមុទ្រនិងលក់សត្វព្រៃមួយកន្លែងនៅក្នុងទីក្រុងវូហានរហូតទីក្រុងវូហានត្រូវបានខាងរដ្ឋាភិបាលសម្រេចចិត្តបិទទ្វារនិងបិទផ្លូវចេញចូលក្រុងហាមពលរដ្ឋចេញពីទីក្រុងដាច់ខាតដើម្បីបង្ការការឆ្លងរាលដាលកាន់តែខ្លាំងតែហាក់បីដូចជាប្រវត្តិសាស្ត្រមានភាពច្រាមដែរដោយសូម្បីតែប្រវត្តិសាស្ត្រពិតក្នុងសម័យសាមគុកទីក្រុងវូហាននេះក៏ត្រូវបានគេដឹងថាធ្លាប់មានការជំងឺរាតត្បាតគួរឲ្យខ្លាចម្ដងផងដែរក្នុងសម័យសង្គ្រាមនោះសម័យមុនទីក្រុងវូហានគឺជាផ្នែកមួយដ៏សំខាន់នៃរឿងសាមគុកនេះផងដែរដោយទីក្រុងវូហានគឺជាទីក្រុងធំដែលមានក្រុងតូចៗ3ចំណុះដោយមានឈ្មោះដើមថាវូឆាងមានអាយុកាលដល់ទៅជាង 3,000 ឆ្នាំថែមទាំងស្ថិតនៅចំណុចប្រសពនៃទន្លេយ៉ាងសេនិងទន្លេហាន់ស៊ូជាផ្លូវទឹកដ៏សំខាន់ក្នុងសម័យនោះហើយវូហានក៏បានក្លាយទៅជាទីតាំងដ៏ក្តៅគគុកនៃសង្គ្រាមក្នុងប្រវត្តិសាស្ត្រសម័យសាមគុកសង្គ្រាមនគរ3ផងដែរបើយោងទៅតាមប្រវត្តិសាស្ត្រដោយអធិរាជសៀនឡើងគ្រងរាជ្យជំនួសបងប្រុសទ្រង់ក្នុងឆ្នាំ189បន្ទាប់ពីត្រូវបានតុងជូផ្ដួលរំលំឲ្យដាក់រាជហើយតុងជូក៏បានក្រោកក្តាប់អំណាចទាំងមូលតែយ៉ាងណាក៏ដោយក្នុងឆ្នាំ192តុងជូត្រូវបានសម្លាប់ដោយលីពូបន្ទាប់មកទៀតស្ដេចសៀនទ្រង់ក៏ក្លាយទៅជាក្សត្រអាយ៉ងរបស់ឆៃឆៃក្នុងឆ្នាំ196ឆៃឆៃបានប្រើប្រាស់ទ្រង់ជាកូនអុកក្នុងការបង្រួបបង្រួមទឹកដីទាំងមូលតែឆៃឆៅត្រូវបរាជ័យទាំងស្រុងដោយការរួមដៃគ្នារបស់ស៊ុនឈៀននិងលាវប៉ៃក្នុងសង្គ្រាមនៅចន្លងជ្រោះក្រហមក្នុងឆ្នាំ208ប្រិមិត្តជាច្រើនប្រហែលជាយល់ហើយថាឆៃឆៅចាញ់សង្គ្រាមស៊ុនឈៀននិងលាវប៉ៃអាចនឹងមានមូលហេតុជាច្រើននៅពីក្រោយដូចជាសាច់រឿងនៅក្នុងសៀវភៅនិងភាពយន្តដែលគេសម្ដែងដូចជាដោយសារតែភាពអំនួតអួតក្អេងក្អាងរបស់មេទ័ពនិងកងទ័ពជាពិសេសឆៃឆៅមិនប្រសពប្រើមនុស្សក្នុងការធ្វើសឹកសង្គ្រាមឈើពីជាដើមរហូតការចាញ់នោះបានបាត់បង់កូនទាហានដល់ទៅ1លានអ្នកផងដែរតែអ្វីដែលអ្នកនឹកស្មានមិនដល់នោះចំណុចតូចមួយដែលគេមិនដែររំលឹកតតែសោះនៅក្នុងប្រវត្តិការចាញ់សង្គ្រាមរបស់ឆៃឆៃនោះគឺបណ្ដាលមកពីជំងឺឆ្លងរាតត្បាតនៅតំបន់សង្គ្រាមដែលនៅក្បែរនឹងទីក្រុងវូហានផ្ទាល់តែម្ដងដោយក្រោយពីស្លាប់ដោយសារតែសង្គ្រាមទាហានជាច្រើនបានបាត់បង់ជីវិតដោយសារតែការឆ្លងជំងឺរាតត្បាតមួយដែលគេមិនដឹងថាជាជំងឺអ្វីទើបធ្វើឲ្យទាហានឈឺនិងស្លាប់កាន់តែច្រើនដោយត្រូវបានគេដាក់សង្ស័យថាទំនងជាជំងឺអាសន្នរោគរហូតធ្វើឲ្យឆៃឆៅបង្ខំចិត្តដុតភ្លើងកំទេចសាកសពទាហានចោលតែម្ដងជៀសវាងការឆ្លងរាលដាលកាន់តែខ្លាំងហេតុនេះហើយសរុបសេចក្តីមកការចាញ់សង្គ្រាមមិនត្រឹមតែចាញ់យុទ្ធសាស្ត្រភាពអំនួតនោះទេការឈឺនិងស្លាប់ដោយសារមេរោគក៏ជាហេតុធ្វើឲ្យបាត់បង់ទាហានច្រើនការអស់ទឹកចិត្តបាក់ទ័ពនេះហើយក៏អាចជាមូលហេតុនៃការចាញ់សង្គ្រាមយ៉ាងអាម៉ាស់ផងដែរចុះប្រិមិត្តដែលធ្លាប់បានអានសៀវភៅនិងមើលរឿងហ្វាមកុកយល់យ៉ាងណាដែរចំពោះរឿងនេះ